បាទសូមស្វាគមន៍ប្រិយមិត្តអរគ្នាមកកាន់ Channel Comedy Freedom របស់ខ្ញុំបាទថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលតែងតែនិយមតាមដានតព័ត៌មានថ្មីថ្មីតាមរយៈបណ្ដាញសង្គម YouTube ថ្ងៃនេះខ្ញុំនឹងធ្វើលើកធ្វើការលើកយកអត្ថបទព័ត៌មានដែលមានចំណងជើងថាទីបំផុតម្ចាស់ហាងពេជ្រដាណាបានជួបមីងម្នាក់ដែលសុំឆ្អឹងត្រីមកឲ្យកូនកូនហូបជាមួយបាយនៅសៀមរាបហើយថែមទាំងបានធ្វើរឿងដ៏ល្អមួយបាទមុននឹងចេញទៅដល់នៃព័ត៌មានទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាជួយចុចแชร์ម្នាក់មួយ Subscribe ឬពាជីវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះយោងតាមគណនី Facebook ដាណាត្រីបានបង្ហោះនៅមុននេះបន្តិចថាបានជួបហើយមីងម្នាក់ដែលសុំឆ្អឹងត្រីមកឲ្យកូនកូនហូបជាមួយបាយនៅសៀមរាបមើលទៅពិតជាពិបាកមែនគាត់គ្មានមុខក្របព្រោះគ្មានដើមទុនដើរបោកខោអាវឲ្យគេរកតែមួយរស់មិនបានផងកាន់តែអាណិតនោះកូនកូនគ្មានខោអាវស្លៀកពាក់ជាប់ខ្លួនផងជីវិតអីក៏ពិបាកយ៉ាងនេះសុខគាត់ដឹងច្បាស់ថាកូនកូនទាំង10បានអ្នកបានលាចាកលោកអស់3នាក់និងផ្ញើនឹងគេ4នាក់ហើយនៅជាមួយគាត់3នាក់បាទហូបអត់ហូបឃ្លានជាមួយគ្នាបើប្តីមិនបាច់និយាយឈឺអ្នកចិត្តខាងថាវាយប្រពន្ធរហូតគេចាប់ខ្លះប៉ូលីសចាប់ខ្លះអីឡូវមិនដឹងរត់ទៅដល់ណាខ្ញុំគ្មានអីជួយបានច្រើននោះទេគ្រាន់តែរបស់និងមហូបបន្តិចបន្តួចទុកឲ្យគាត់ឃើញកូនកូនគាត់គ្មានអីស្លៀកពាក់បានទិញខោអាវឲ្យសប្បាយចិត្តណាស់តែបំណងធំរបស់ខ្ញុំថ្ងៃនេះចង់ធ្វើម៉េចឲ្យគាត់មានមុខក្របខ្លួនទុកចិញ្ចឹមបាត់កូនឲ្យបានធានសោតទៅថ្ងៃក្រោយគាត់បញ្យល់ច្បាស់នឹងនិយាយថាគាត់អស់រឿងទើបគាត់ថាចង់ទិញចេកគេមកដាលក់នឹងចិញ្ចឹមមាន់ឥឡូវសម្រាប់បំណងគាត់ផ្ដល់ទុនខ្លះគ្មានសម្រាប់ដល់គាត់ល្មមទិញមាន់ចិញ្ចឹមនឹងទិញចេកគេមកដាលក់ត្រង់មន់មានបាទស្រាប់នឹងមិនពិបាកឯចេកវិញគាត់ធ្លាប់លក់ឲ្យគេបានឲ្យ2000ទៅ3000រៀលគ្រាន់តែញអង្គហូបឥឡូវឲ្យដើមគាត់ទិញខ្លួនឯងលក់ខ្លួនឯងយកចំណេញខ្លួនឯងគាត់ថាសន្យានឹងធ្វើបានសប្បាយចិត្តបានជួបផ្ទាល់ជាផ្ទាល់ទោះឆ្ងាយបន្តិចមែនអ្វីតែអំពើល្អតែងតែជួបនៅអារម្មណ៍ល្អជាមួយគ្នានេះផងដែរបាទជាមួយអ្នកមីងបាទម្នាក់ដែលគាត់តែងតែដើរសុំបាទឆ្អឹងត្រីរបស់គេដើម្បីឲ្យកូនរបស់គាត់ហូបជាមួយបាយពេលនេះបាទអ្នកស្រីត្រីដាណាដែលជាម្ចាស់ហាងគ្រឿងលក់គ្រឿងអលង្ការបានទៅជួបអ្នកមីងផ្ទាល់បាទនៅឯទឹកដីខេត្តសៀមរាបដែលនាំជូនសម្ភារៈប្រើប្រាស់មួយចំនួនបាទទុកសម្រាប់ជូនអ្នកមីងនិងថវិកាមួយចំនួនទៀតដើម្បីឲ្យអ្នកមីងមកកាត់មុខរបរដោយខ្លួនឯងផងដែរបាទអ្នកស្រីត្រីដាណាគឺជាបុគ្គលដ៏ល្អមួយរូបតែងតែជិះឆ្អែលចំពោះអ្នកក្រីក្របាទទីតាល់បាទគាត់តែងតែយកចិត្តទុកដាក់ណាស់ជួយអ្នកដែលអត់បាទនៅក្នុងសង្គមពិតជាបុគ្គលដែលគួរឲ្យល្អខ្លាំងណាស់បាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា